ថ្ងៃល្អបំផុតដែលធ្វើឲ្យស្បែករបស់បងប្អូនសងចេញបត់រលោងនិងបង្រួនរំញើសភ្លាមៗជាមួយនឹងគ្រឿងផ្សំសាមញ្ញដែលងាយស្រួលរកនៅលើទីផ្សារក្រែមនេះល្អបំផុតសម្រាប់អ្នកដែលមានស្បែកខ្លាញ់រូបមន្តនេះអាចប្រើបានទាំងបុរសនិងស្ត្រីនៅគ្រប់ប្រភេទស្បែកនិងគ្រប់វ័យព្រោះវាផ្សំជាមួយចែលបំប៉នស្បែកដែលមិនមានជាតិបកឬជាតិកាត់ខ្លាំងទេបងប្អូនអាចប្រើវានៅពេលព្រឹកឬប្រើជាក្រែមការពារកម្ដៅថ្ងៃឬបងប្អូនក៏អាចប្រើវានៅពេលយប់ក៏បានដែរព្រោះវាផ្សំជាមួយសេរ៉ូមដែលអាចចិញ្ចឹមស្បែកគ្រប់ពេលហើយបងប្អូនក៏អាចប្រើវាជាម្សៅទ្រនាប់មុនពេលផាត់មុខក៏បានវាអាចជួយឲ្យគ្រឿងសម្អាងរបស់បងប្អូននៅជាប់បានយូរដូច្នេះសូមទៅមើលវិធីធ្វើទាំងអស់គ្នាអ្វីដែលបងប្អូននឹងត្រូវការគឺកាលាកញ្ចប់ពណ៌លឿងបន្ទាប់មកទៀតបងប្អូនត្រូវការសេរ៉ូម 24K និងចុងក្រោយបងប្អូនត្រូវការថនកូរ៉េដំបូងបងប្អូនត្រូវដាក់ថនកូរ៉េចំនួន1កញ្ចប់បន្ទាប់មកទៀតបងប្អូនត្រូវដាក់កាលា1កញ្ចប់និងចុងក្រោយបងប្អូនត្រូវដាក់សេរ៉ូម 24K កន្លះកញ្ចប់សេរ៉ូម 24K គឺជាជែលដែលផ្ដល់ពន្លឺនិងជួសជុលស្បែកវាក៏ផ្ទុកនៅម្សៅគ្រប់គ្រងប្រេងដែលអាចស្រូបយកជាតិខ្លាញ់ដែលច្រើនហួសប្រមាណកបគ្រឿងផ្សំឲ្យបានសព្វល្អក្រែមការពារកម្ដៅថ្ងៃរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់លាបវាថ្នមនៅលើមុខនិងករបស់បងប្អូនបន្ទាប់ពីលាងមុខរួចស្បែករបស់បងប្អូននឹងទន់ម៉ត់រលោងនិងស្អាតជាងមុនក្នុងរយៈពេលតែ1នាទីបងប្អូននឹងទទួលបានស្បែកដែលមើលទៅក្មេងជាងវ័យភ្លាមសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើវីដេអូខាងលើដើម្បីមើលរូបមន្តនិងពន្លឺបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀត